្លាញ់អូនពាកខោអានញ៉ាជំរាបពីប្រវត្តិសង្ខេបអរលោកលោកស្រីនាងកញ្ញាជាទីមេត្រីដែលកំពុងតែរំពេញតាមដានជាមួយកម្មវិធីប្រដាល់របស់យើងខ្ញុំបាទសូមរៀបរាប់ពីប្រវត្តិសង្ខេបជូនលោកអ្នកដូចតទៅបង្គោលក្រហមកីឡាករព្រះរាជាណាចក្រកម្ពុជាកីឡាករមានវ័យ19ឆ្នាំកម្ពស់ 1.70 ទម្ងន់ 63 គីឡូក្រាម 500 ជាកីឡាករដែលមកពីភូមិត្រពាំងពូឃុំភ្នំតូចស្រុកកដុងខេត្តកំពង់ស្ពឺបាត់ពិសោធន៍នៅលើសង្វៀនរបស់បង្គោលក្រហមកម្ពុជា64ដងឈ្នះ55ចាញ់5ស្មើ4ផ្ដួលដៃគូសន្លប់លើសង្វៀនបាន15លើកចុងក្រោយប្រកួតជាមួយកីឡាករព្រះរាជាចក្រថៃនាំភូមិភេជនាឈ្នះដោយឲ្យគូប្រកួតបោះបង់ការប្រកួតនៅទឹកទី1តែម្ដងបន្តទៀតបង្គោលក្រហមថ្វាយបង្គំគ្រូតាមរបៀបពលៈវត្តសីមាគ្រូបង្វឹកគឺលោកហុងស៊ិនជាកីឡាករដែលមកពីកងពលតូចតបពិសេសឆាត់យង911លោកលោកស្រីនាងកញ្ញាជាទីមេត្រីដែលតែឲ្យតម្លៃរបស់កីឡាកររបស់យើងសុំមេត្តាអបអរសាទរដល់សម្លេងទាំងដៃកីឡាករឡាវចត្រាបង្គោលខៀវកីឡាករព្រះរាជាណាចក្រថៃអាយុ21ឆ្នាំកម្ពស់គាត់ 1.73 ជាកីឡាករដែលមានទម្ងន់ 63 គីឡូក្រាម 500 ដូចគ្នាកីឡាករមកពីក្រុងថេបមហានគរ80ដងឆ្លងកាត់ការប្រកួត55ឈ្នះ23ដងចាញ់ស្មើ2ក្នុងនោះ15ដងព្រួតដៃគូសម្លាប់លើសង្វៀនដោយកីឡាករកម្ពុជាដែរចុងក្រោយប្រកួតជាមួយកីឡាករជនជាតិថៃគ្នាឯងឈ្នះដៃបន្ទុបន្តិចទៀតថ្វាយបង្គំគ្រូតាមរបៀបពលៈពតសីមាគ្រូបង្វឹករបស់គាត់ឈ្មោះប៉ាបនជាកីឡាករដែលមកពីក្លឹបមួយថៃគីមសូមអបអរសាទរកីឡាករផនភីថាមួយថៃគីមបាទស្ពាយសាក់កោរត់ហាត់ប្រាណប្រកួតជាឆាត់យក911គូដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនខារបាវសម្រាប់ឆ្នាំ2018ទឹកទី1បាទរ៉ុនវ៉ាន់បងប្អូនអ្នកឆាត់យក911កងទ័ពឆាត់យក911កំពុងតែជក់ចិត្តនឹងអារម្មណ៍ជាមួយនឹងការគ្រប់គ្រងលៅចិត្តត្រារបស់ខ្លួនហើយហើយយ៉ាងណាក៏បងប្អូនយើងដែលគ្រប់គ្រងលៅចិត្តត្រាមហាសាលក៏ពេញចិត្តណាស់ដែរចាំមើលគូមិត្តភាពលៅចិត្តត្រាប៉ះជាមួយអ្នកបណ្ដាលថៃក្រុងថេបមហានគរនេះអើបានឬមិនបាន80ដងមកកោគิวលឺបន្តិចក៏មិនវៃដែរបបិសោរបស់គេឥឡូវយើងទស្សនាការប្រកួតគូមិត្តភាពអន្តរជាតិបាទឡៃចត្រាគេបាន2ដណ្ដប់បន្ទុកក្នុងដៃហើយបាទងាយងាយគេដឹងតែទៅវគ្គពាក់កណ្ដាលផ្លាច់ព្រាត់ហើយបាទផលពីឆាក់នេះครับដាក់ចូលរបស់ឡៃចត្រាកំពួររបស់គេ 1.70 2ឆាក់ 1.70 ដូចគ្នាដាក់ចូលយ៉ាមួយគេយាមទៀតធីនរិទ្ធអ្នកកាត់ក្តីបាទប្រកូលនេះបានជំរាបជូនដល់បងប្អូនជាលក្ខណៈមិត្តភាពទេមិនមែនខ្សែក្រវ៉ាត់៣បន្ទូទេបាទពេលពួក៣បន្ទូនេះឡាយចត្រាគេបានអូតូម៉ាទិកអូតូម៉ាទិកទៅហើយបាទបាទខ្ញុំបានជំរាបជូននៅខាងលើវេទិកាមកអញ្ចឹងបាទប៉ុន្តែនេះគេថាអ្នកមកចំនួននេះគឺចំនួនជាលក្ខណៈមិត្តភាពមិត្តភាពសំលេងគេហៅថា friendship បាទបាទបាទយើងយល់ពាក្យ friendship you know បាទ you know បាទ you don't know មិត្តភាពunderstand បាទយើងនិយាយខុសបងប្អូនថាចំ3បន្ទុបានទៅលើអ្នកណាបើវាអត់មកអញ្ចឹងបាទចាញ់ឲ្យស្វ័យប្រវត្តិហើយបាទបន្តែទឹកប្រាក់មកលៀនរៀលរបស់ខារ៉ាបាមានអត់អូបាទចាំអត់អីមើលទៅបាទខារ៉ាបាឲ្យតែអ្នកខ្សែក្បាត់ទេចាប់ជាប់បំបីចេញពីធីនរិទ្ធធីនរិទ្ធ
អាប៊ីតផងគ្រូបង្វឹកផងប្រធានក្លឹបផងមកពីអាណាចក្រគុនខ្មែរបាទឡៃចត្រាអាយ៉ាវត្តជើងកតុយវត្តរបស់បកគោខៀវថៃអាប៊ុនភីថាក់បណៃរេបាទកពួរដូចគ្នាបាទបញ្ជាក់ថាឡៃចត្រានេះមកចាក់ខ្សែក្វាត់ស៊ីហ្គេមលើកទី29នៅកាឡាឡាំពួរបាទមេដៃសំរិទ្ធលោករាវុធបាទបាទមេដៃសំរិទ្ធមួយជើងឆ្វេងរបស់ភីថាក់បាទឡៃចត្រាប្រយ័ត្នប្រយែងមួយមួយឆ្វេងស្ដាំកណ្ដាប់ដៃឡៃចត្រាបាទលវលពេកអត់មានពេលកាត់សក់ប្រសាយមួយចត្រាទៅកាត់សក់ចេញសិនបាទលវលហាត់គុណពេកបាទលវលវាយយកលុយពេកផ្លិចទៅកាត់សក់ប្រជាជគងរបស់ភីថាក់កែងចត្រាអូគ្នាមួយមើលមើលបោកក្បាលឬយ៉ាងម៉េចទួបបាយចេញពីអាញាកដាលទីណារិតអត់មានអ្វីជាបញ្ហាទេបាទចលោឆ្វេងរបស់ភីថាក់មួយដល់ទៀតចាប់អោបរបស់ភីថាក់ឡៅចត្រាតាមកគ្រៀកកកជគុំឆ្វេងចត្រាជគុំសមមកវិញជគុំចត្រារលជាប់រហូតបាទអានេះគេហៅថាដូចខ្លាចាប់ខ្លួនយើខ្លាចាប់ឆ្លួនយើចាប់ទឹកទី1ចាប់ទឹកទី1ហើយទឹកជើងក្រៅគូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី2 Round 2បាទទឹកទី2 Round 2សម្រាប់កីឡាករឡៅចត្រាជាមួយកីឡាករថៃបាទដូចជាបានជម្រាបហើយថាកីឡាករថៃនេះមកពីបាទក្រុងឆែបមហានครបាទឈ្មោះរបស់គេបាទលោកអ្នកជ្រាបហើយឈ្មោះគេហៅថាភីថាផនភីថាផនភីថាធាវថៃផនភីថាមកជើងទៀតតាយ៉ាឡៅចត្រាសងពីដៃវិញអាយធីណារិតបំបែកសេចបំបែកឆាន់ចាប់ផ្ដើមឲ្យចូលជាស្មីទៀតបាទជើងរបស់ភីថាម្ដាយរបស់ចត្រាជើងភីថាជគង់ចត្រាជគង់ចត្រាជគង់ភីថាយេជគង់អាយអើយប្រឡោះកែងបានមួយល្អយោសម្លេងស្រែកបំបែកស្រីមាននៅកន្លែងនេះល្អណាស់បាទនេះគឺជាការគ្រប់គ្រងយ៉ាងពិសេសពិសាលបំផុតសម្រាប់វិស័យកីឡាប្រដាល់របស់យើងនេះគឺថាមានការគ្រប់គ្រងតែអ្វីអ្វីមានសពគ្រប់ហើយអ្វីអ្វីក៏វាឡើងតាមនឹងដែរស្អីក៏ដោយបាទសំខាន់ឲ្យតែប្រទេសយើងអភិវឌ្ឍឲ្យតែប្រទេសយើងវាថាសុខសាន្តនឹងវាអត់មានបញ្ហាទេកីឡាទៅមកគឺថាចង់យប់យប់ចង់ថ្ងៃថ្ងៃវាស្រួលអញ្ចឹងបាទបបាក់តែមួយយ៉ាងនេះគឺស្ទះចរាចរណ៍ប៉ុណ្ណឹងនេះសប្តាហ៍ថ្ងៃនេះបាទទៀតជគងរបស់កីឡាករចត្រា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 ឡើងជគងពីបីជគងខ្លីខ្លីឯងជគងហ៎បាទភីថាអោបជាប់បំបីទៅជិនរិតនេះជើងរបស់ចត្រាភីថាចាប់កែងពុះកណ្ដាលមួយទៀតទៅលើកីឡាករពីថាក្បាលអូដូចពុះបថៅយ៉ាងណាដៃរបស់ភីថាជគង់ជើងភីថាញាប់ឆ្មេទៅលើចត្រាដៃវាយក្បាលរបស់ភីថាវិញម្ដងបាទសន្ទាដែរណាម្ដាយរបស់ចត្រាជើងជគង់របស់ចត្រា
ជកងរបស់ភីថាភីថាជកងទៀតវ៉ាវបំបីសិនតទៀតជើងរបស់កីឡាករចិត្រាអាយ៉ូចិត្រាប្រើសិនបឋមពូណាបាទបឋមរបស់អនុចិត្រខ្លាំងដែរកៅប្រសើរពីបណ្ដាយទៀតទៅលើកីឡាករពីថាទៀតកែងមួយទៀតជកងរបស់ពីថាជកងចិត្រាជកងចិត្រាជកងចិត្រាជកងអាយ៉ាចាប់ចាប់ចាប់ទឹកទី2បាទណាទឹកចិញ្ក្រៅបាទចូលដល់ទឹកគមតិភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី3ទឹកទី3ចាប់ផ្ដើមបន្តទៀតឧបត្ថម្ភដោយព្រះសច្ចៈពៅកម្លាំងខារបាយអ្នកតស៊ូដ៏អស្ចារ្យបាទក្រៅហើយទឹកទី2ទឹកទី3លៃចត្រាអ្នកឆាត់យោងតពិសេស911ហើយប៉ះអ្នកបដាលថៃផងភីថាក់មួយថៃជិមជកុងចត្រាជកុងភីថាក់ជកុងចត្រាចាប់ជកុងចត្រាមួយទៀតបាទលៃចត្រាខោះជើងសិនបំបាយដោយធីណរិទ្ធអ្នកដឹកនាំការប្រកួតឲ្យវាយបន្តទៀតចត្រាធាក់ជើងឆ្វេងមួយជើងជួយតាត់ចូលបាទចត្រាឥឡូវធំផងណាប្រាធំហើយវែងខ្ពស់ទៀតមួយដៃចាប់បោកទូនេះពីបាទភីថាក់ចេញក្បាច់យុទ្ធសាស្ត្រដោះទាល់សិនអោបរុញចត្រាដួលប្រាសុំទោសតាងើបឡើងវាយតរទៀតលៃចត្រាជាជាមួយមកជើងស្ដាំភីថាក់កញ្ចកបាទវិធីដោះទាត់មានតែធ្វើដួលខ្លួនឯងបាទមិនចឹងចាប់បោះលៃចត្រាដែរឡើងជង្គង់របស់ឡៃចត្រាឡៃចត្រាជង្គង់ឆ្វេងអូហូយបាទអីនេះដាក់ចូលទៀតធាក់ជើងរបស់ឡៃចត្រាស្ដាំពីជើងស្ដាំបាទមិនធាក់នេះទាត់ចូលដល់បងមួយដៃរបស់ភីថាក់បាទចូលទាំងប៉ុណ្ណេះចៃដៃមួយជង្គង់ស្ដាំឡៃចត្រាបាទមួយជើងជាប់ចាប់អោបគ្រៀកសិនបំបាយចេញពីអាយ៉ាកណ្ដាលទីណារ៉ិតបាទបណ្ដេបានមាត់សែបផ្លែស្រួលហើយមើលទៅប្រាមួយដៃឆ្វេងមួយជើងសងមួយរបស់ពីថាក់បាទពីថាក់វៃឡើងចត្រាអូហូយបាទលោតទៅទាំងប្រដែនត្រូវគេខ្ចីត្បងមួយជង្គង់ចត្រាជង្គង់ជង្គង់ចត្រាបាទជង្គង់ឆ្វេងចត្រាកាយឆ្វេងរបស់ពីថាក់អូហូឡោណាពីថាក់មួយកាយរបស់ចត្រានេះអត់នេះកាយរបស់ចត្រាអើមិនវៃគេគេវៃវិញចឹងអាសុំចឹងនេះរាតតឈឺបានក្តៅក្រហាយអោទៀតឆ្វេងចត្រាបាទស្ដាំចត្រាចលោអាចឆ្វេងសម្លាប់តែមកចូលជង្គង់របស់ចត្រាទៀតបាទភីថាគេខ្ចីដៃចត្រាមួយមួយច្បាស់មែនតើបាទមកកាយមិញឡើយចត្រាពីតានឹងចត់ទៅហើយ27វិនាទីថយក្រោយទីសិនតែមនានតាអ្នកណាមានព្រៀមគ្នាចាំមើលសិនភីថាគេហៅវាយឈ្មោះមួយជើងស្ដាំរបស់ចត្រាមួយជើងជួយរបស់ភីថាបាទគ្មានអីគេបិទទាត់ឲ្យព្រួលខ្លួនទេបារាវិធីព្រួលខ្លួនគឺវិធីដោះទាល់ហើយចត្រាដាក់ជុំមកដៃឆ្វេងចាប់អោបបាទ
2នាទីថយក្រោយចាំទី3ក៏ចប់ដូចគ្នាចាប់ទឹកទី3ទឹកទី4គូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី4 Round 4 Round 4ឡាវចត្រាក្រហមខៀវកីឡាករបាទភីថាអនភីថាអនភីថានេះបាត់ពិសោធន៍របស់គាត់80ដងម្ដាយរបស់កីឡាករចត្រាជើងរបស់ភីថាដៃរបស់ភីថាអាយ៉ាម្ដាយរបស់អាយអូកែងបាទកលៀសកែងមួយរបស់កីឡាករឡាវចត្រាដល់ណាបំបីតែធីនរសិនដកឃ្លៀសិនបាត់ពិសោធន៍របស់ភីថានឹង80ដងបាទកីឡាករចត្រា64ដងចូលទៀតកែងបុកមុខកណូតរបស់កីឡាករភីថាដឹកទី4សម្រាប់អ្នកទាំង2ដៃ2ដៃរបស់ភីថា3ដៃកែងប្រឆិតទៅលើកីឡាករចត្រាវិញជង្គង់របស់ភីថាអត់បានដល់គោលដៅធីនរិតស្រែកបបែកទៀតដៃរបស់ចត្រាជើងចត្រាមួយដៃខាវរបស់កីឡាករភីថាជើងចត្រាជើងភីថាមួយដៃអើយអូងុនមួយដៃមិននេះខាវឡោះណាបាទទៀតជើងចត្រាជើងភីថាអាយ៉ាចាប់ជើងរងកលែងបោកអត់អីប្រឡែងធន់ពេលវេលាឡោះទៀតភីថាថយក្រោយឡើងចត្រាទៅមុខជើងរបស់ភីថាមួយដៃរបស់ចត្រាជង្គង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 ់ភីថាសងវិញ Good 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 បបែកឯសាតផៃតាឌីម៉ាណាល្អណាទៀតដៃពីរដៃរបស់ចត្រាខាងស្ដាំរបស់ភីថាកោមើលបាំងអ្នកថតតិចប៉ុន្តែមិនអីទេព្រោះថាដៃមិនឃើញពីចង្ងាយតែល្អសម្រាប់កីឡាករឡាវចត្រានេះហើយជាកូនសិស្សចំណិតផងនិងជាប្អូនរបស់បាទឡាវសេនាផងដែរបាទអោបបាទថ្មីថ្មីអតីតតារាជើងចាស់យើងមករូបចៅច័ន្ទរីហ្នឹងគឺបានទទួលនៅការឧបត្ថម្ភយ៉ាងច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋពីសំណាក់អ្នកដែលបានស្គាល់ជើងចាស់ហើយជាពិសេសថ្នាក់ដឹកនាំរបស់យើងបានជួយយឹតយងសំខាន់បំផុតគឺថាគាត់សប្បាយចិត្តអរគុណចំពោះថ្នាក់ដឹកនាំដែលបានយកចិត្តអាយ៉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 ាលេងក្បាច់ឆ្លាហនុមានបាទត្រឡប់ខ្លួនចាប់ទឹកទី4ចាប់ទឹកទី4បាទចូលដល់ទឹកចុងក្រោយទឹកទី5សម្រាប់គូមិត្តភាពអន្តរជាតិរវាងកម្ពុជាជាមួយនឹងថៃទឹកទី5ដែលជាទឹកដាច់ព្រាត់កែងក៏ប្រើ Final round ប្រើកណ្ដាប់ដៃក៏ប្រើប្រើទាំងអស់ចេញទាំងអស់ហើយគ្មានលក្ខល្បិចទេបាទឥឡូវនេះឡើងចត្រាបង្គោលក្ហមកម្ពុជាយើងបារាថៃខៀវអូនទីថាតំបន់រដ្ឋសីមាអធិស្ឋានក្រុងខេត្តមហានครដាក់ចូលទៀតឡាយចត្រាតាមប្របាញ់ហើយកណ្ដាប់ដៃឆ្វេងដល់ត្រង់បាឡាយចត្រាដល់ត្រង់របស់គេត្រង់ណាប្រាត់ត្រង់ទៅកែងឆ្នាំបោះនេះអូហូ
ក៏ប៉ុន្តែអត់អីបែកតែទឹកឈាមវាមិនបែកអូប៉ះដៃមួយទៀតប្រាក់ថាអាដៃមិនល្អមែនទេត្រាប៉ុន្តែវាយមិនបែកគប់បង្គោលគីវរឹងមែនណាព្រោះជើងឡៃចត្រាដួលដាច់ផងណាមិនឲ្យរៀបវាយតរទៀតសុំសារមែនឡៃចត្រាជាអាឆ្វេងទៅទៀតរាច់បកកាយទៅម្ដងអូហូបាទបាច់គឺសម្លាប់គូប្រកួតញយហើយប៉ុន្តែប៉ះពីរថាសម្លាប់មិនបានមួយនាទីកន្លងផុតទៅប៉ះដៃមួយសិនមត្តភាពគឺអញ្ចឹងមួយជើងស្ដាប់ពីរថាបាទតោងសង្វៀនតរអញ្ញាក្រាមមើលឃើញថាមិនអីទេចូលមួយមួយទៀតប៉ះដៃមួយសិនតែគេជន់ហោពុកជ្រុលហើយមួយជើងឆ្វេងពីរថាឡៃចត្រាបងលេតាមកដៃឆ្វេងមន្ធីហើយមើលទៅនេះដៃស្ដាំចលោចលោខ្យល់អត់ត្រូវពីរថាឆ្លាតបំផុតគឺវាយអត់ចូលបាទវាយអត់ចូលមានតែវាយថយតែវាយថយឡៃចត្រាធ្វើឲ្យអត់ចេញដែរចាប់អោបប៉ះគេវាយបយោបយោឆ្ងាយឆ្ងាយគេដឹងតែចាឡៃចត្រាកែងត្រង់យើងវាយទៅដកថយតិចសិនដាក់ចូលឡៃចត្រាតាមប្រម៉ាញ់ប្រម៉ាញ់បានទេបងប្អូនមួយទៀតធាក់ជើងរបស់ចត្រាកែងត្រង់ចត្រាអត់ត្រូវគោដៅបាទសំណាងណាមិនត្រូវបាទត្រូវបែកបែកពងក្រហមហើយបបែកវិធីនៃរដ្ឋអាជ្ញាកណ្ដាលទៅទៀតខារបាននៅអបឋមធំនៅក្នុងនីតិរបស់យើងអ្នកតស៊ូដ៏អស្ចារ្យពេទ្យសច្ចៈបើកម្លាំងតែមួយគត់ដែលសម្បូរទៅដោយវីតាមីន B12 B6 មិនសាប់ជាតិស្វឹងជំនួយផ្នែកបើកបោប្រកបដោយសមត្ថភាពប៉ុនមួយគេគឺខារបាជួយរបស់ឡៃចត្រាគូជគង់ឲ្យគ្នាជាប់បបែកចេញវិធីនៃរដ្ឋអាជ្ញាកណ្ដាលវាយបន្តទៀតសិនហើយវាយបន្តទៀតបាទវិនាទីខំដោនហើយសតតែ27វិនាទីទេចុងទឹកទី5ចាំមើលអ្នកណាមានឱកាសទៀតព្រៀបមកជើងជួយរបស់ពីតាក់ពីក្រោមបាទជំនាញខាងកណ្ដាលក្រោមបាទឡៃចត្រាថាអត់បញ្ហា5ទឹកទឹកទាំងពីរមុខស្អាតទាំងអស់ប្រសាទយ៉ាងណាក៏ដោយកុំភ្លេចមីស្ទីនាចា My charm, my passion yeah បលិតផលមីស្ទីនធ្វើឲ្យសម្ផស្សស្រស់ស្អាតទេចាឥឡូវនេះទឹកទី5សម្រាប់គូអន្តរជាតិទី1ត្រូវបានបញ្ចប់បាទបញ្ចប់ទឹកទី5ទៅហើយយើងរងចាំលទ្ធផលតឡៅចត្រាឬក៏អូនភីថាក្របថៃអរគុណពេទ្យជាប់ទៅកម្លាំងខារបាអរគុណដល់តែបៃតងអ៊ីស៊ីតានបាទបាទគម្រប10អ៊ីស៊ីតានយក100លានរៀលផងបងប្អូនណារង្វាន់កើនឡើងដល់50រង្វាន់ហើយម៉ូតូ Scoop VI ទូរស័ព្ទដៃ iPhone 8បាទក៏កើនឡើងនៅក្នុងគម្របអ៊ីស៊ីតាននិមិត្តសញ្ញាលេខ1ខ្មែរពណ៌ក្រហមចាំមើលជាលទ្ធផលក៏លើកដៃក្រហមឬក៏ខៀវចាឥឡូវនេះនាងខ្ញុំសូមអនុញ្ញាតប្រកាសលទ្ធផលជាផ្លូវការជូនបង្គោលក្រហមកីឡាករឡៅចត្រាទទួលជ័យជំនះលើកីឡាករបង្គោលខៀវដោយពិនទូបាទឡៃចត្រាគេឈ្នះដោយពិនទូមែន